ស្វាគមន៍មកកាន់ Channel YouTube Online Sport TV Daily Mail ថាPogba យកព្រមយកប្រាក់ឈ្នួល 350,000 ផងនៅ Barcelona ពោPogba បានប្រាប់មិត្តរួមក្រុម Manchester United ថាគេចង់ចាក់ចេញពីទឹកដី Old Trafford ទៅចូលរួមជាមួយនឹង Barcelona នេះបើតាមការឲ្យដឹងពី Daily Mail Pogba បានដំណើរដល់កីឡាករនិងបុគ្គលិកទាំងអស់ក្នុងរយៈពេល48ម៉ោងចុងក្រោយពីការចង់ចាក់ចេញនេះក្រោយចូលរួមជាមួយនឹង Manchester United ពី Juventus ក្នុងតម្លៃ89លានផងកាលពី2ឆ្នាំមុនខ្សែបម្រើអន្តរជាតិបារាំងក៏ត្រូវបានគេយល់ថាបានផ្ញើសារមួយជាមួយនឹងលោក Ed Woodward ដែលជួនដំណឹងទៅអនុប្រធានក្លឹបប្រតិបត្តិរុកនេះអំពីបំណងប្រាថ្នារបស់គេក្នុងការទៅលេងនៅ Barcelona ទោះបីជាក្លឹបនេះបានបដិសេធក្នុងរហស្សនាមបិសាចក្រហមអះអាងថាPogba មិនមែនសម្រាប់លោកឡើយជាមួយគ្នានេះដែរពួកគេគ្រោងផ្ដល់តម្លៃហត់នឿយជាង9លានផោននិងប្រាក់លើកទឹកចិត្តប្រមាណជាង3លានផោនទៀតដល់កីឡាករ25ឆ្នាំរដូវកាលនេះអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV